បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជាទីស្រឡាញ់ជាពិសេសបងប្អូនថ្នាក់ទី12នៃវិទ្យាសាស្ត្រសង្គមបាទពីព្រោះអ្វីដែលខ្ញុំបង្រៀននេះគឺដោតទៅលើវិទ្យាសាស្ត្រសង្គមប៉ុន្តែវិទ្យាសាស្ត្រក៏មើលបានដែរវិទ្យាសាស្ត្រពិតក៏មើលបានដែរអញ្ចឹងណាមិនថាឲ្យមើលតែសង្គមវិទ្យាសាស្ត្រឲ្យមើលមិនចង់និយាយអញ្ចឹងទេប៉ុន្តែអ្វីដែលខ្ញុំបញ្យល់គឺខ្ញុំដោតទៅលើបាទដោតទៅលើវិទ្យាសាស្ត្រសង្គមអញ្ចឹងណាចឹងការនិយាយរបស់ខ្ញុំគីឡូដែលខ្ញុំទៅនិយាយក៏ខ្ញុំគិតទៅតាមនឹងដែរអញ្ចឹងណាព្រោះវិទ្យាសាស្ត្រពេលខ្លះខ្ញុំនិយាយដូចធ្ងន់បន្តិចដល់ពេលសង្គមខ្ញុំនិយាយកម្រិតទៅតាមនៃលំហាត់ប្រភេទតកតនឹងសង្គមបាទបាទយើងបានសិក្សាផ្នែកអាស៊ីតូតឆរួចហើយគឺអាស៊ីតូតឆឥឡូវនេះយើងចូលដល់អាស៊ីតូតដេដើម្បីរកអាស៊ីតូតដេបានន័យថាដឺក្រេរបស់វាគឺស្មើអីស្មើគ្នាប្រភេទដែលមានដឺក្រេណាស្មើគ្នាភាគយកដឺក្រេភាគយកស្មើនឹងភាគដឺក្រេភាគបែកគឺមានអាស៊ីតូតដេ1ឬក៏ដឺក្រេភាគយកតូចជាងឬស្មើនឹងភាគបែកស្មើក៏បានឬក៏ដឺក្រេភាគយកនឹងវាតូចជាងភាគបែកក៏បានក៏វានៅតែមានអាស៊ីតូតដេដែរតបានណាហ្នឹងហើយអញ្ចឹងនេះនេះគឺតំណាងឲ្យអាស៊ីតូតដេគឺជាបន្ទាត់មួយដែលស្របជាមួយនឹងអាក់អាស៊ីឬក៏ពេលខ្លះវាស្របពេលខ្លះវាត្រួតទៅតាមអ្វីដែលយើងរកឃើញវាអាចស្របនឹងអាក់អាស៊ីហើយក៏វាអាចត្រួតជាមួយអាក់អាស៊ីហើយអាស៊ីតូតដេហ្នឹងគឺមានតួនាទីសម្រាប់ឲ្យខ្សែកោងទៅឯកជួនកាលឯកខាងស្ដាំជួនកាលឯកខាងណៃពេលទៅតាមប្រភេទរបស់ខ្សែកោងចង់និយាយចឹងហ្នឹងហើយប៉ុន្តែសូត្រតែក្បួននៅក្នុងការរកអាស៊ីតូតត្រេតអាស៊ីតូតអាស៊ីតូតដេតើគេធ្វើម៉េចក្បួនឬក៏កលឹះសម្រាប់រកអាស៊ីតូតដេគេធ្វើម៉េចនេះគឺជាសំណួរមួយដែលយើងចង់ដឹងហ៎ចង់ដឹងថាតើគេរកអាស៊ីតូតដេហ្នឹងគេរកម៉េចហើយអាស៊ីតូតត្រេតហ្នឹងគេរកម៉េចចឹងម៉ោងនេះគឺយើងធ្វើម៉េចយើងចាក់ពាក្យពីរម៉ាត់នឹងឲ្យជាប់ហើយឲ្យច្បាស់បាទដើម្បីរកអាស៊ីតូតដេគឺវាវាយលីមីតតែម្ដងលីមីត x+7 បូកដកអណន្តនៃ n នៃ x ហើយស្មើនឹងតម្លៃលេខ1គឺ p នេះស្មើនឹងតម្លៃ p ហ្នឹងតែតម្លៃ p ហ្នឹងបន្ទាត់ហ្នឹងស្របជាមួយអាអាក់ស៊ីហ្នឹងអាអាក់ស៊ីគឺជាអាទេបាទអាក់ដេហ្នឹងណាពួកអាក់យើងមាន2អាក់ឆហើយនឹងអាក់ដេអញ្ចឹងគេអាចទាញបានថាបន្ទាត់បាទបន្ទាត់ចាំទុកអាស៊ីតូតឆគឺជា x អាស៊ីតូតដេហើយនឹងអាស៊ីតូតត្រេគឺជា y អញ្ចឹងមានន័យថា y ស្មើអីស្មើ b គឺជាអាអីបាទអាស៊ីតូតតូតអីបាទតូតដេនិយាយនឹងមកបាទអញ្ចឹងសរុបមកនេះជានិយមន័យរបស់អាស៊ីតូតដេអញ្ចឹងយើងមើលជាក់ស្ដែងពីព្រោះគណិតវិទ្យាវាពាក់ព័ន្ធជាមួយនឹងការចាំរូបមន្តយករូបមន្តមកធ្វើក្នុងលំអាត់គឺបង្កើននៃការយល់សិស្សមិនថាសិស្សមិនថាគ្រូអត់ធ្វើលំហាត់ខ្ញ
្ញៃដូចតែគ្នានឹងវាខ្ញៃបាទចឹងសរុបមកគឺយើងចាប់តាមលីមីតអេចាត់ចិត្តអីបាទបោកដកអណន្តនៃអេសនៃអេចលីមីតនេះគឺអនុគមនេះយើងមើលលីមីតនៃអនុគមនេះដឺក្រេរបស់វាបច្ចាននេះមួយនេះមួយមែនទេដឺក្រេវាស្មើគ្នាបើដឺក្រេស្មើគ្នាចឹងមានន័យថាមានអាស៊ីមតូតដេកមួយចឹងគេរកលីមីតអណន្តរបស់វាទៅអញ្ចឹងវាស្មើនឹងលីមីតបាទអេចខាត់ចិត្តបោកដកអណន្តលីមីតនេះបើយើងយកទៅជំនួសគឺអណន្តលើអណន្តរឿងអណន្តលើអណន្តគឺគេកាត់ដឺក្រេខ្ពស់ចេញហ្នឹងណាបានន័យថាគេកាត់អាដឺក្រេរបស់វាអាមុខនេះ PX លើ X ហ្នឹងឃើញទេគឺគេកាត់ដឺក្រេចឹងតែម្ដងមកពេលដែលគេកាត់ចឹងហើយគឺធ្វើការស្រួលចឹងស្មើហានស្មើ2ចឹងគេអាចទាយបានថាបន្ទាប់ Y ស្មើនឹង2ហ្នឹងខ្លាយទៅជា A ស៊ីមបាទស៊ីមអី30តោតតោតអីបាទបាទតោតទេឥឡូវជាក់ស្ដែងជាមួយអានេះអត់មានអីក្រៅពីលីមីតទេលីមីតទៀតណែអីចាត់ចិត្តអីបូកដកអណ្ដងអេនេះអេស្មើនឹងលីមីតអីកាត់ចិត្តបូកដកអណ្ដងកាត់ទៅក្រេមកអេលើម៉ាន 3x ស្រួលមកសល់មួយលើម៉ាន 31 លើ3ពេលនោះគេអាចទាញបានថាបន្ទាត់ y ស្មើនឹង1លើ3នោះណាខ្លាយទៅជា a ស៊ីមបាទតូតអីបាទបាទតូតទេប៉ុន្តែកន្លែងនេះយើងអាចទាញ x ជាកតាគឺ x កតានឹង1បូកនឹង1លើ x ទាញ x ចេញទៅជា3ដកជាមួយនឹង1លើ x ក៏បានដែរប៉ុន្តែធ្វើចឹងវាយូរសម្រាប់យើងត្រូវដឹងថាបពុះអាស៊ីមតូតគឺគេរកដើម្បីអីគេរកដើម្បីគុំខ្សែកោងហ្នឹងណាចឹងទីនេះថារកអាស៊ីមតូតទាំងអស់គឺនៅក្នុងខ្សែកោងចឹងគេអាចកាត់ទៅក្រេវាចេញបានគេមិនចាំបាច់រកស៊ីអារម្មណ៍យូរទេវាធ្វើឲ្យខាតពេលវេលាពីព្រោះការប្រឡងការធ្វើលំហាត់គឺគេគិតនាទីមិនមែនធ្វើតាមអារម្មណ៍ទេគឺធ្វើតាមម៉ោងតាមនាទីដូច្នេះកន្លែងខ្លះគឺយើងត្រូវតែកាត់នៅក្រេចេញដើម្បីឲ្យវាមានលក្ខណៈលឿនហើយក៏វាបាត់បោដែរអូខេអញ្ចឹងខ្ញុំគិតថាអាស៊ីមតូតដេកអត់មានឯកបាក់រោទេឲ្យតែទៅក្រេស្មើនេះចាប់មករោមកកាត់អស់ដាក់មកកាត់ហ្មងកាត់អាទៅក្រេវាហ្នឹងណាវាអាចទៅក្រេទី2ឬទី2ក៏បានដែរយល់ទេនឹងឯងតែលោកគ្រូទីហោអាហ្នឹងឲ្យច្បាស់អាទី1ទី1ច្បាស់ទៅអាទី2ឬអាទី2ចាំចេះទៅពេលក្រោយមកអូខេបន្តទៅដល់អាស៊ីមតូតេត្រេតដឺក្រេភីយ៉ូវាត្រូវតែធំជាងភីអីវិញបាទភីប៉ែងវាផ្ទុយគ្នាអាដេដឺក្រេយ៉ូតូតជាងឬស្មើនឹងភីប៉ែងដល់តែពេលអាត្រេតលើក្រេភីយ៉ូវាត្រូវតែធំជាងភីអីភីប៉ែងខ្ពស់នៃការធ្វើគេឲ្យយើងចែកបងធាហ្នឹងណាអូខេចឹងយើងចែកបងធាបន្ទាប់ពីចែកបងធាហើយបន្ទាប់ពីចែកធាហើយគេថារួចសរសេរវាជារៀងការណនិចការណនិចរៀងមិនទៅ
កាលនេះគ្រៀងចាអេនេះ x ស្មើនឹង ax + b បូកជាមួយនឹង z នេះ x នេះនេះគឺជារៀងកាលនេះឬក៏ក្រៃនេះយើងអាចដាក់ថាសំណល់ចែកឲ្យតួអីតួចែកប៉ុន្តែសំណល់ចែកឲ្យតួចែកហ្នឹងគេតាមវាដោយអី z នេះ x រួចគេចាប់តាមវាយលីមីតចូលលីមីត x ខាត់ចិត្តបូកដកអំណងវាឲ្យនៃអីបាទគឺយើងយក m x ហ្នឹងដកជាមួយនឹងអាផ្កត់ដែលវារៀងនេះ a x + b នេះគឺវាស្មើនឹងលីមីត x ខាត់ចិត្តបូកដកអំណងនៃអី z នេះញ៉េពីព្រោះនៅពេលដែលយើងបោះបន្តទៀតទៅកណ្ដោះទៅមកឬក៏យកខ្សែកោងដកបន្តទៅមកគឺវាស្មើប៉ុណ្ណឹងហើយយើងរកលីមីតប៉ុណ្ណឹងទៅធ្វើម៉េចឲ្យលីមីតនេះស្មើអី0ពេលនោះគេអាចទាញបានថាបន្តបើបន្តអាស៊ីតូតដេកនិងអាស៊ីតូតត្រេកគឺជាវាយអញ្ចឹង y ស្មើនឹង ax + b ហ្នឹងណាខ្លាយទៅជា a ស៊ីមៃតូតអីបាទតូតត្រេកហ្នឹងណាបាទនេះតូតត្រេកពីខ្សែកោងអញ្ចឹងអ្វីដែលសំខាន់គឺបងប្អូនត្រូវតែសេវាឲ្យទៅជារៀនការណិតណាហើយតែសេយ៉ាងម៉េចទៅមកជាក់ស្ដែងនឹងចែកពុទ្ធិទាំងអស់គ្នាយើងធ្វើការចែកពុទ្ធិមើលបាទចែកពុទ្ធិមើលបាទមកលោកគ្រូមាន x ការ៉េបូក x បូក1ចែកឲ្យ x បូកប៉ុន្មានបាទ x បូក2ពេលយើងចែកជាមួយអានេះយើងចាប់បាន x ការ៉េនេះយើងចង់ឲ្យបានទីតាំងកន្លែងនេះដូចទៅនឹងបណ្ដាំងចែកនេះ x ការ៉េនេះអញ្ចឹងយើងគុណនឹងអីគុណនឹង x ព្រោះ x គុណនឹង x គឺ x ការ៉េបើកុំភ្លេចទេពេលដែលបោះមកគឺដកបើអញ្ចឹងទូទាត់ទៅអត់ស្មើសូននេះអានេះគុណនឹងនេះ x គុណនឹង 2x គឺបូក 2x ពេលដែលបោះមកដក 2y x ហើយបើគេសរុបអីចេញអីសូនគេធ្វើម៉េចអាមុខនឹងឲ្យចេញសូនហើយគេសរុបលេខមកនេះ x ដកជាមួយ 2x សតដកអីដក x តលេខ1ចោះមានប្រមាណតលេខទាំងអស់មានប្រមាណតលេខទាំងអស់ហើយយើងចង់បានកន្លែងដកអីចង់បានដក x អញ្ចឹងណាអូខេអញ្ចឹងយើងគុណនឹងដកបានដក1មកដក1គុណនឹង x គឺដក x មែនទេពេលដល់បោះមកទៅជាអីបូក x វិញមែនលេងប៉ាហ៊ីទេប៉ុន្តែវាត្រូវតែអញ្ចឹងបូកបានដកវាចេញដក xចឹងបោះមកវាទៅជាបូកអីវិញបូក x អានេះជាមួយអានេះដក1គុណនឹង2គឺដក2មែនទេបោះមកបូកបានបូក2ទូទាត់នេះអស់ហើយអស់សរុបទៅឃើញបានបាទសរុបទៅឃើញ3អេនេះ x មកអីមកផលចៃផលចៃរបស់យើងគឺប្រមាណមកបាទគឺ x ដក1អាហ្នឹងគឺគេតំណាងឲ្យផលអីបាទផលចៃអានេះគេតំណាងឲ្យអីគេបាទតួចែកអានេះគេតំណាងឲ្យគេបាទសំណល់ចឹងគឺ s នៃ x គឺស្មើផលចែកបូកជាមួយនឹងបាទបូកជាមួយនឹងសំណល់គឺ3ចែកឲ្យតួចែកគឺ x បូកបានបូក2យល់ទេតោះមកយើងចាប់តាមវាយលីមីតវាលីមីត x កាត់ចិត្តបូកដកអណ្ណន់នៃអីនៃ s នៃ x ដកអាចចម្លើយវាណាគឺ x ដក1ដែលជាអាស៊ីតូតត្រេកហ្នឹង
គឺស្មើនឹងលីមីតអីលីមីត x ដាត់ចិត្តបូកដកអណន់នៃ3លើអីលើ x បូកម៉ាន2មែនទេ1ចំនួនលើអណន់ពេលដែលយើងយកអានេះមកជួសលទ្ធផលចេញអី0នោះគេអាចទាញបានបន្ទាប់ y ក្រៃទៀតនេះ x ដកម៉ានដក1ជាអីបាទជាអាស៊ីមតូនអីល្អតូនត្រេកហ្នឹងណាអូខេអញ្ចឹងអានេះលោកគ្រូក៏បញ្ចូលទេអញ្ចឹងយើងនឹងចោលនេះបាទអញ្ចឹងសរុបមកវិញខខគឺ a នឹង x ស្មើ x ការ៉េបូក 2x បូក2ចែកឲ្យ x បូក2អញ្ចឹងមានន័យថាម៉េចក្រោយពីគ្រូបញ្ចូលចប់ក្រោយពីគ្រូបានធ្វើជាគំរូក្រោយពីគ្រូបញ្ជាក់បញ្ជាក់ហើយអញ្ចឹងតួនាទីរបស់សិស្សគឺត្រូវតែធ្វើគេដឹងផុតអីឡើយហ្នឹងណាមិនមែនក្រោយពីគ្រូបញ្ជាក់ចប់ក្រោយពីគ្រូធ្វើចប់ក្រោយពីស្អីធ្វើចប់គឺធ្វើដែរមែនទេអញ្ចឹងសរុបមកគឺដាក់ច្បាស់កន្លែងនេះគឺសិស្សធ្វើបាទច្បាស់ធ្វើអត់ធ្វើគឺអត់ចេះមកម៉ាក់កាត់ទៅខ្លីស្រួលយល់អត់ធ្វើគឺអត់ចេះបាទអូខេអរគុណច្រើនណា